ក្រាន់តបើក្បាលវិលអូមកឃើញតពើក្ហមឆ្អិនឆ្អៅដឹងតគួរឲ្យចង់ទទួលទានហើយមែននេះពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំបានមុខម្ហូបថ្មីមួយមុខទៀតហើយសម្រាប់ជូនពុកម៉ែបងប្អូនទស្សនាគឺសឡតុងយ៉ាំបែបលក្ខណៈសាមញ្ញហើយងាយងាយសម្រាប់សឡតុងយ៉ាំរបស់ខ្ញុំថ្ងៃនេះគឺអាចខុសពីសឡតុងយ៉ាំរបស់ពុកម៉ែបងប្អូនដោយសារតែគ្រឿងសឡតុងយ៉ាំគឺនាងខ្ញុំអត់បានប្រើគ្រឿងតុងយ៉ាំកញ្ចប់ទេណាពុកម៉ែបងប្អូនគឺនាងខ្ញុំច្នៃគ្រឿងតុងយ៉ាំដោយខ្លួនឯងដូច្នេះហើយពុកម៉ែបងប្អូនតោះតើមើលពីគ្រឿងផ្សំនិងរបៀបធ្វើសឡតុងយ៉ាំបែបលក្ខណៈសាមញ្ញៗនិងងាយៗរបស់នាងខ្ញុំទាំងអស់គ្នាគ្រឿងផ្សំមានដូចជាសាច់មាន់និងខ្ញុំបន្ថែមពងមាន់ខ្ចីនិង 3-4 គ្រាប់ផងដែរបងប្អូនហើយបន្តមកទៀតមានប៉េងប៉ោះផ្សិតចំបើងស្លឹកជីម្ទេសម៉ាឡេម្ទេសក្រហមកិនម៉ដ្ឋខ្ទឹមក្រហមខ្ទឹមសស្លឹកក្រៃស្លឹកក្រូចនិងរំដេងចាជាដំបូងគឺខ្ញុំត្រូវតរៀបចំធ្វើគ្រឿងតុងយ៉ាំមុនដាក់ឆ្នាំងឆ្នាំងក្តៅគឺដាក់ប្រេងឆាចូលបន្តិចទៅមកដាក់ខ្ទឹមសចិញ្ច្រាំម៉ដ្ឋចូលសម្រាប់ប្រេងឆាខ្ញុំដាក់តែបន្តិចទេណាបងប្អូនដោយសារអសិលជួយចិត្តប្រេងឆាច្រើនយើងកូររៀងឡើងពើបន្តិចទៅបន្តមកទៀតគឺដាក់ម្ទេសក្រហមដែលយើងចិញ្ច្រាំចំនួនមួយស្លាបព្រាបាយម្ទេសក្រហមយើងឆាចុះឆាឡើងឲ្យមានក្លិនឈ្ងុយបន្តិចនិងរៀងឡើងពើសិនជាបងប្អូនស្លចំនួនច្រើនជាងរបស់ខ្ញុំគឺបងប្អូនលៃលោកដាក់គ្រឿងតាមនោះខ្ទឹមសនិងម្ទេសក្រហមយើងលីងរៀងប្រែពើហើយរៀងមានក្លិនឈ្ងុយតិចៗហើយចុងក្រោយគឺខ្ញុំចាក់គ្រឿងចូលមានដូចជាដេងលក្រៃលក្រូចនិងខ្ទឹមសខ្ទឹមក្រហមចូលយើងលីងរៀងមានក្លិនឈ្ងុយឆ្លងមកភូមិពីភូមិឯទៅបងប្អូនបន្តមកទៀតគឺចាំយើងចាប់ផ្ដើមចាក់សាច់មាន់សាច់មាន់យើងឆាចុះឆាឡើងលីងចុះលីងឡើងឲ្យទឹកចាញ់ពីសាច់មាន់ហើយអស់មើលទៅសាច់មាន់យើងមុំតែស្ងួតទឹកហើយចាំយើងចាប់ផ្ដើមចាក់ទឹកដើម្បីរំងាស់សាច់មាន់ស្លតុងយ៉ាំបើសិនជាពុកម៉ែបងប្អូនចង់បន្ថែមជាមួយគ្រឿងសមុទ្រដូចជាបង្គាបកងក៏បានធ្វើឲ្យស្លតុងយ៉ាំរបស់ពុកម៉ែបងប្អូនគឺកាន់តែមានជាតិហើយឈ្ងុយហើយឆ្ងាញ់ទៀតផងប៉ុន្តែនេះដោយសារតែនាងខ្ញុំបានទៅផ្សារក្នុងទូមានតែសាច់មាន់ក៏ញុំស្លតែសាច់មាន់សុទ្ធតែម្ដងទៅចាក់ទឹកមកល្មមដើម្បីរំងាស់សាច់មាន់ចាក់ច្រើនគឺជាតិសាច់មាន់ចេញទៅនឹងទឹកអស់ហើយស្លយើងក៏អត់សូវមានជាតិក្រោយមកខ្ញុំដាក់គ្រឿងទេសដើម្បីឲ្យចេញជាតិទៅជាមួយសាច់មាន់ហើយនឹងទឹកមានដូចជាតិត្រីខ្ញុំដាក់ចិត្ត2ស្លាបព្រាបាយអំបិលនិងម្សៅស៊ុបមានគឺខ្ញុំដាក់មួយមុខបន្តិចហើយនឹងស្ករសគឺខ្ញុំលួចតិចជាងគេបំផុតដើម្បីយកជាតិរួចយើងក្រោបរំងើសបន្តិចទៅដើម្បីឲ្យមិនយើងក៏ឆាប់ផុយសាច់មាន់បានផុយចុងក្រោយខ្ញុំដាក់បន្លែចូលមានដូចជាប៉េងប៉ោះនិងផ្សិតចំបើងហើយនឹងពងមាន់ខ្ចីណាបងប្អូនពងមាន់ខ្ចីគឺយើងដាក់តែមកពុះបានហើយកុំឲ្យពងមាន់យើងបែកចំពោះសឡតុងយ៉ាំនេះគឺខ្ញុំអត់បានប្រើម្ជូរបន្ថែមទេដោយសារតែខ្ញុំយកជាតិជូរចេញពីប៉េងប៉ោះទិញប៉េងប៉ោះបានបោះខ្មែរដាំមកផ្លែធំធំនេះគឺជូរល្អមែនផ្លែគឺខ្ញុំស្លឲ្យរៀងផុយបន្តិចដែរបងប្អូនព្រោះអីមានក្មេងៗកាត់ហូបដែរកុំឲ្យកាត់ប្របាក់ទំពីសម្រាប់រសជាតិខ្ញុំភ្លក់មើលទៅថារៀងសាបបន្តិចឆ្នាំខ្ញុំលួចអំបិលមកចាប់ដើម្បីបន្ថែមរសជាតិឲ្យរៀងមុតបន្តិចប៉ុន្តែក៏យករសជាតិប្រៃពីដែរបងប្អូនហើយស្រាប់តែខ្ញុំញ៉ាំរៀងសាបដែរទេបើសិនជាបងប្អូនធ្វើហូបអីគឺដាក់រសជាតិតាមការចូលចិត្តឥឡូវនេះសឡតុងយ៉ាំបែបសាមញ្ញៗរបស់ខ្ញុំគឺបានចិនហើយពុកម៉ែបងប្អូនចាប់ផ្ដើមដួសដាក់ចានដើម្បីដាក់គ្រឿងសម្រាប់មានដូចជាស្លឹកជីមានដូចជាជីបន្លាជីក្រហមនិងស្លឹកខ្ទឹមចំពោះសឡតុងយ៉ាំបងប្អូនកុំភ្លេចឲ្យសោះគឺស្លឹកជីកាលណាយើងដាក់ស្លឹកជីគឺជួយបន្ថែមក្លិនសម្លរបស់យើងគឺកាន់តែមានក្លិនឈ្ងុយហើយគួរឲ្យចង់ហូបទៅមកខ្ញុំក៏មានបន្ថែមម្ទេសដែរនាងចំនួន 4-5 ចំណិតផងដែរដើម្បីបន្ថែមសម្រស់សឡរបស់យើងមើលទៅកាន់តែស្រស់ស្អាតការបង្ហាញពីធ្វើសឡតុងយ៉ាំដែលមានលក្ខណៈសាមញ្ញៗបែបងាយងាយរបស់នាងខ្ញុំបានចាប់ប្រត្រឹមណាស់នៅពុកម៉ែបងប្អូនសូមអរគុណច្រើនពុកម៉ែបងប្អូនជម្រាបលាជួបនាងខ្ញុំនៅវីដេអូក្រោយៗទៀត